អញ្ញាធិការចាប់ផ្ដើមយុទ្ធនាការសម្អាតតាមលំនៅឋានដើម្បីទប់ស្កាត់ជំងឺឆេះនិងគ្រុនឈាមនៅខេត្តបន្ទាយមានជ័យ បន្ទាប់ពីផ្ទុះឡើងនៅជំងឺឆេះនៅតំបន់មួយចំនួននៅក្រុងប៉ោយប៉ែតកាលពីពេលថ្មីៗនេះរួចមកមន្ត្រីសុខាភិបាលរួមនឹងអាជ្ញាធរនៅទូទាំងខេត្តបន្ទាយមានជ័យកំពុងបើកយុទ្ធនាការផុសផុលចោតតាមមូលដ្ឋានដើម្បីអប់រំផ្សព្វផ្សាយអំពីជំងឺគ្រុនឈីកនិងគ្រុនឈាមដោយនាំគ្នាសម្អាតបរិស្ថានផ្ទះសម្បែងប្រជាពលរដ្ឋដើម្បីលុបបំបាត់ជំងឺរោគមូសខ្លាដែលជាភ្នាក់ងារចម្លងនៃជំងឺនេះអភិបាលរងខេត្តបន្ទាយម
ានការការពារនិងកម្ចាត់ជំងឺគ្រុនឈាមនិងគ្រុនឈីឲ្យបានទាន់សភាពការដោយក្រុមការងារចោះដាក់ថ្នាំអាប៉ែតនៅក្នុងមូលដ្ឋានស្រុកមង្គលបុរីយ៉ាងស្រស់ស្អាតស្រស់ស្រាំពេញមួយថ្ងៃផងដែរយុទ្ធនាការនេះក្នុងគោលបំណងផ្សព្វផ្សាយអប់រំទៅដល់ប្រជាពលរដ្ឋទាំងអស់ក្នុងខេត្តបន្ទាយមានជ័យឲ្យបានយល់ដឹងអំពីជំងឺគ្រុនឈាមនិងគ្រុនឈីដើម្បីចូលរួមទប់ស្កាត់ការរីករាលដាលនៃជំងឺនេះក្រៅពីនេះលោកអភិបាលរងខេត្តក៏បានជំរុញឲ្យពលរដ្ឋមានការប្រុងប្រយ័ត្នបើសិនមានការសង្ស័យថាអ្នកមានអាការៈដូចជាក្តៅខ្លួនខ្លាំងលើសពី2ថ្ងៃនិងមានកន្ទួលក្រហមក្រហមលើស្បែកឈឺពោះឈឺខ្លួនប្រាណត្រូវប្រញាប់បញ្ជូនទៅមន្ទីរពេទ្យដែលនៅជិតបំផុតកុំឲ្យលើសពី8ថ្ងៃទើបគ្រូពេទ្យអាចជួយសង្គ្រោះបានសូមបញ្ជាក់ថាការពីពេទ្យថ្មីៗនេះពលរដ្ឋចំនួន168នាក់នៅភូមិក្បាកោះភូមិអូជ្រៅភូមិប៉ោយប៉ែតភូមិប្រៃនប់ភូមិអូនងនិងភូមិអូរឫស្សីសង្កាត់ប៉ោយប៉ែតខេត្តបន្ទាយមានជ័យកើតជំងឺឈីកុនហុនយ៉ាដែលហៅកាត់ថាឈីជំងឺនេះមានចេញរោគសញ្ញាគ្រុនក្តៅ38អង្សាសេកន្ទួលក្រហមលើស្បែកនិងឈឺសន្លាក់ដៃជើង